ញ្ញាតសូមគោរពជម្រាបសួរទៅកាន់ទស្សនិកជនដែលកំពុងតាមដានការផ្សាយពីស្ថានីយ៍ TNM TV Online ជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីអាជីវកម្មយើងដែលមាននាងខ្ញុំសុធាវីជាអ្នកដំណើរការនៅក្នុងកម្មវិធីនេះចាប់ពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងក៏មានការអញ្ជើញចូលរួមពីវាគ្មិនរបស់យើងដែលលោកមានជំនាញផ្សេងៗពីគ្នាទាក់ទងទៅនឹងផ្នែកអាជីវកម្មផ្នែកសេវាកម្មផ្នែកអចលនទ្រព្យដូចជាផ្នែកជំនួញផ្សេងៗនៅក្នុងប្រទេសកម្ពុជារបស់យើងយើងឃើញថាមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃទាក់ទងនឹងផ្នែកសេដ្ឋកិច្ចអញ្ចឹងភាគីទាំងអស់គឺជាអ្នកចូលរួមរញច្រានសេដ្ឋកិច្ចកម្ពុជាឲ្យមានភាពរីកចម្រើនអរគុណមុននឹងចាប់ផ្ដើមនៅក្នុងកម្មវិធីនេះខ្ញុំសូមអរគុណទៅដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាក់ឆောင်ទឹកដោះគោប៉ាក់ឆောင်ជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃចាគឺមានរសជាតិឆ្ងាញ់មែនទែនញ៉ាំបានគ្រប់ពេលជំនួយខួរក្បាលបង្កើនការចងចាំក៏ដូចជាជួយឆ្អឹងឲ្យមានភាពរឹងមាំក៏ដូចជាការលូតកម្ពស់ពិសេសគឺរារាំងក៏ដូចជាទប់ស្កាត់រាល់ជំងឺមិនឲ្យមកបៀតបៀនបានឡើយអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជំនុំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នាចានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតពេលនេះជាពេលវេលាមួយដែលទស្សនិកជនយើងកំពុងតែរង់ចាំថាតើថ្ងៃនេះមានអ្វីដែរពិសេសមានអ្វីដែរគឺទទួលបាននូវអត្ថប្រយោជន៍យ៉ាងខ្លាំងពីសំណាក់វាគ្មិនកិត្តិយសរបស់យើងពេលនេះវត្តមានវាគ្មិនរបស់យើងបានមកដល់ស្ថានីយ៍ទូរទស្សន៍របស់យើងកំពុងតែត្រៀមជួបជាមួយនឹងទស្សនិកជនពេលនេះជួបជាមួយនឹងវត្តមានវាគ្មិនកិត្តិយសរបស់យើងគឺវត្តមានលោកច័ន្ទបាវិណៈដែលជាភិក្ខីភិហ៊ុនរបស់ក្រុមហ៊ុន PBSកម្ពុជាចាសសូមជម្រាបសួរទៅកាន់លោកប្រធានតែម្ដងចាសសូមជម្រាបសួរហើយវត្តមានលោកប្រធានគឺថាពុកពេញដល់ស្ញាំស្នាមញញឹមតែម្ដងថ្ងៃនេះគឺតែបានមកដល់សិទ្ធយោជាលើកទី1ចាសហើយសម្រាប់លោកប្រធានគឺថាមកមានញឹកខ្លាំងមែនទែនជាមួយនឹងការងាររាល់ថ្ងៃនេះតែម្ដងបាទមានញឹកបាទសម្រាប់វិស័យ advertising របស់យើងគឺពីមួយថ្ងៃទៅថ្ងៃគឺកាន់តែឈានឡើងដោយសារប្រទេសយើងគឺចាប់ដើមមានផលិតផលច្រើនដែលចូលរួមមកដល់សុខខ្មែររបស់យើងបាទចាអរគុណចាលោកប្រធានហើយសម្រាប់ទស្សនិកជនមួយចំនួនភាគច្រើនដែលធ្វើការតាក់ទងទៅនឹងផ្នែកសេវាកម្មផ្នែកអាជីវកម្មនេះគឺបានស្គាល់ជាមួយនឹងវត្តមានចាលោកប្រធានច័ន្ទបាវិណៈហើយសម្រាប់វត្តមាននេះខ្ញុំផ្ទាល់ដែលជា MC ក៏ដូចជាអ្នកសម្របសម្រួលអ្នកដំណើរការកម្មវិធីនេះក៏ធ្លាប់ដូចជាបុគ្គលិកលោកប្រធានដែរពីមុនហើយស្គាល់ចិត្តស្គាល់ខ្លៅមែនណាចាហើយថ្ងៃនេះលោកប្រធានបានមានការផ្ដល់ជាកិត្តិយសអញ្ជើញមកដល់ទីតាំងនេះព្រោះថាធានអឹមគឺយើងជាវេទិកាមួយសម្រាប់ផ្ដល់ឱកាសដល់អ្នកវិជំនាញអ្នកជំនួញអាជីវកម្មជាច្រើនឲ្យលោកបានមានឱកាសក្នុងការប្រហាញបង្ហាញនៅផលិតផលដូចជាលក្ខណៈពិសេសរបស់វាគ្មិននីមួយនីមួយពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍ដូចនេះដើម្បីយើងចាប់ដើមនៅកម្មវិធីនេះខ្ញុំសូមឲ្យលោកប្រធានលោកបានជម្រាបជូននៅប្រវត្តិខ្លះខ្លះតាក់ទងទៅនឹងស្រុកកំណើតការសិក្សាគ្រួសារក៏ដូចជាសមិទ្ធផលការងារមួយចំនួនកន្លងមកលោកប្រធានបានធ្វើណាចាតាមមានអ្វីខ្លះចាបាទសូមអរគុណជាដំបូងសូមជម្រាបសួរសម្រាប់បងប្អូនទាំងអស់គ្នាដែលនៅក្នុងនេះនិងនៅតាមបណ្ដាញសង្គម Facebook ដូចជាដែលកំពុងផ្សាយបន្តតនេះផងដែរបាទខ្ញុំឈ្មោះច័ន្ទបាវិណៈដែលមានកិច្ចការមួយហើយខ្ញុំមានកូន2ប្រុសទាំងពីរឥឡូវត្រៀមមួយទៀតហើយនៅក្នុងពោះប្រហែលជា5 6ខែចាអបសាតោលោកទៀនប្រុសក៏ស្រីបាទស្រីស្រីអូចាស្រីពៅអញ្ចឹងចាខ្ញុំបានបញ្ចប់ការសិក្សាថ្នាក់បាក់ឌុបនៅឆ្នាំ1996ចានៅវិទ្យាល័យព្រះស៊ីសុវត្ថិហើយខ្ញុំបានបន្តថ្នាក់មហាវិទ្យាល័យនៅមហាវិទ្យាល័យណតុនចំនួនទី1ផ្នែកសេដ្ឋកិច្ចបាទអញ្ចឹងខ្ញុំបានបញ្ចប់ថ្នាក់អនុបណ្ឌិតបន្តទៀតរហូតដល់ខ្ញុំបានមានការងារធ្វើនៅក្រុមហ៊ុន Advertising 1ដែលជាក្រុមហ៊ុន Advertising ធំជាងគេដែរហើយមុនដំបូងគេបំផុតនៅស្រុកខ្មែរឆ្នាំនោះគឺក្នុងឆ្នាំ2002បាទអញ្ចឹងយើងក៏បន្តរហូតដល់ខ្ញុំធ្វើការរយៈពេលជាង6ឆ្នាំខ្ញុំក៏បានបើកក្រុមហ៊ុនមួយដែរគឺជាក្រុមហ៊ុន Advertising បន្ទាប់មកខ្ញុំក៏បានចាប់ដៃគូមួយទៀតខ្ញុំបើកក្រុមហ៊ុនផ្សេងមួយទៀតនៅបើកក្រុមហ៊ុនឈ្មោះថាក្រុមហ៊ុន Advertising Active Communication ចា៎រហូតដល់បច្ចុប្បន្ននេះគឺខ្ញុំបានសហការជាមួយក្រុមហ៊ុន Phibias ដែល Joint Venture គ្នាគឺខាងខ្ញុំនិងដៃគូខ្ញុំម្នាក់ទៀតគាត់ជា MD Mr. CC សុភ័ក្រគាត់ជា MD របស់ខ្ញុំហើយគាត់ទទួលបន្ទុកនៅ Phibias Cambodia សុខខ្មែរតែម្ដងបាទ
ចាអរគុណនេះគឺជាសមិទ្ធផលមួយចំនួនដែលកន្លងមកលោកប្រធានលោកបានជាបទពិសោធន៍ហើយក៏ត្រៀមជាមួយនឹងការចាប់ដៃគូសហការទាំងលើឆាកជាតិនិងលើឆាកអន្តរជាតិអ្វីដែលខ្ញុំបានជ្រាបខ្លះបានដឹងខ្លះៗគឺ PBS Cambodia គឺជាដៃគូសហការសម្រាប់ទៅកាន់លើឆាកអន្តរជាតិមាន 5 ប្រទេសថែមទៀតសម្រាប់ ដែលជាតំណាងនៅក្នុងកម្ពុជាផ្ទាល់គឺវត្តមានលោកប្រធានប៉ះច័ន្ទវិណៈអរគុណទស្សនិកជនជាទីមេត្រីពេលនេះខ្ញុំក៏សូមសាកសួរទៅលើលោកប្រធានថាតើជាចក្ខុវិស័យយ៉ាងណាដែលលោកប្រធានមានការសម្រេចចិត្តប្រឡូកជាមួយនឹងការងារផ្នែកសេវាកម្មនេះដែលយើងពោះខុសខ្លាំងមែនទែនរយៈពេលប្រហែលឆ្នាំដែលលោកប្រធានបានជម្រាបនឹងថាតើលោកប្រធានមានឃើញសក្តានុពលយ៉ាងណាដែរតទៅនឹងវិស័យនេះចា៎ បាទមុនដែលនិយាយតកតងនឹងសក្តានុពលក៏ដូចជាវិស័យផ្សាយពាណិជ្ជកម្មនៅក្នុងពាណិជ្យនាចក្រកម្ពុជាយើងសូមបើកចោតទៅមុខបន្តិចថាមូលហេតុអីដែលខ្ញុំរើសផ្នែកនេះដើម្បីជាមុខរបរបស់ខ្ញុំជាប៊ីសិនីសរបស់ខ្ញុំផ្ទាល់ដោយសារមុនដំបូងឡើយគឺខ្ញុំធ្វើការផ្នែកវិស័យនេះខ្ញុំមានការចាប់អារម្មណ៍ខ្ញុំថាអនាគតសុខភាពយើងគឺនឹងវិវត្តទៅតាម ប្រទេសដទៃទៀតជឿនលឿនមិនថាប្រទេសប៉ៃអឺរ៉ុបឬក៏ប្រទេសដែលនៅជាប់យើងជិតខាងនេះទេអញ្ចឹងរាល់ផលិតផលទាំងអស់គឺគាត់អត់ទាន់បានយល់ពីប្រដាក់របស់យើងថាគួរធ្វើម៉េចជំរុញផលិតផលរបស់យើងទៅដល់អ្នកប្រើប្រាស់ឲ្យគាត់យល់អំពីនិមិត្តសញ្ញាក៏ដូចជារបៀបប្រើប្រាស់និងអត្ថប្រយោជន៍របស់វាត្រឡប់មកវិញអញ្ចឹងសម្រាប់ខ្ញុំក៏ខ្ញុំសម្លឹងឃើញ ការពន្យល់អំពីបញ្ហាអស់នេះក៏ខ្ញុំបានចាប់ផ្ដើមស្តាធ្វើ business តាក់ទងនឹងវិស័យ advertising នេះមុនដំបូងអញ្ចឹងខ្ញុំបានចាប់បានដៃគូមួយខ្ញុំគិតថាខ្ញុំអាចធ្វើការនេះដើម្បីឈានទៅរកភាពជោគជ័យមួយបន្តរហូតប្រមាណឆ្នាំគឺយើងបានចាប់ដៃគូជាមួយក្រុមហ៊ុនធំមួយដែលមានសាខារហូតដល់ជាង 5 ប្រទេសមានវៀតណាមមីយ៉ាន់ម៉ាឥណ្ឌូនេស៊ី มาเลเซียនៅសៀងហៃសម្រាប់សពខ្មែរគឺខាងយើងអ្នកទទួលខុសត្រូវសម្រាប់ការងារទាំងអស់នេះហើយក៏ដូចជាយើងបានជួយជំរុញវិស័យការងារសម្រាប់អូនប្អូននិស្សិតឬក៏ប្រជាជនមួយចំនួនដែលគាត់អាចធ្វើការងារនេះបានមួយចំនួនដែរផងដែរ ចាអរគុណទស្សនិកជនជាទីមេត្រីតទៅទៅនឹងបទពិសោធន៍ខ្លះៗហើយនៅវិជ្ជាចក្ខុវិស័យផ្ទាល់របស់លោក ប្រធានហើយសូមឲ្យបច្ចេកទេសចាស់ជួយចាក់រូបតេតងទៅនឹងសមិទ្ធផលការងារដូចជាការប្រឡូកយ៉ាងខ្លាំងទៅនឹងវិស័យផ្នែកការផ្តល់ជូននៅសេវាកម្មជូនទៅដល់ដៃគូសហការជាច្រើននៅក្នុងប្រទេសកម្ពុជាយើងក្តីក៏ដូចជានៅខាងក្រៅប្រទេសក្តីដូច្នេះសូមទស្សនិកជនយើងទស្សនាជាមួយនឹងកម្រងទស្សនីយភាពទាំងអស់នេះដែលវត្តមានលោកប្រធានច័ន្ទប៉វិណៈលោកបានចូលរួមតេតងនឹងកម្មវិធីនេះ បាទនេះគឺជារូបភាពខ្លះៗនៃក្រុមការងារក៏ដូចជាបុគ្គលិករបស់យើងដែលប្រតិភិទីក៏ដូចជាអបអររួមនឹងមិត្តភក្តិមួយចំនួនដែលជាដៃគូពាណិជ្ជកម្មដែលគាត់ជាម្ចាស់ផលិតផលបាទយើងមានការទំនាក់ទំនងអញ្ចឹងការទំនាក់ទំនងនេះវាសំខាន់ណាស់ទីមួយយើងមានការទំនាក់ទំនងជាមួយបុគ្គលិករបស់យើងនិងដៃគូផ្សេងៗមិនថាជាស្ថាប័នរដ្ឋឬក៏ស្ថាប័នឯកជនឬក៏ផ្នែកកីឡា យើងត្រូវការពន្យល់អំពីការធ្វើផ្សាយពាណិជ្ជកម្មឬក៏ពន្យល់អំពីការរៀបកម្មវិធីរបស់គាត់ឲ្យទទួលបានជោគជ័យយ៉ាងម៉េចបាទអញ្ចឹងយើងមានការលើកទឹកចិត្តរវាងបុគ្គលិករបស់យើងក៏ដូចជាដៃគូមិត្តភក្តិរបស់យើងឲ្យគាត់យល់ពីព្រោះវិស័យនេះវារៀងលំបាកបន្តិចយើងត្រូវការពន្យល់របស់គាត់ទៅគាត់ដើម្បីឲ្យយល់ថាការងារធ្វើរបៀបនេះតើធ្វើឲ្យផលិតផលរបស់គាត់ទទួលបានជោគជ័យយ៉ាងម៉េចឬក៏កម្រិតមួយណាដែលគាត់អាចទទួលយក
trong cả mỗi chợ từ lớp này cả nó chung nơi sẽ và cắm xem xét tất cả đại cụ xã cả cứ bà rộp trụ trụ tất cả hai chi phần mạng đại cụ xã cả đấy bà cần đó phải chụp bón lục thiện bà kết xâm rạp cùng hôn kìa mà rộp thằng ngày ní thì bà bà dưới những miệng đại cụ xã cả tràn mình tới chiên chiên mà rồi đấy wow bà tái đại cụ xã cả mua chậm nuốn quạt bàn prapra xì bà dưới miền dạ pi clay miền dạ pi mà xuống nâng dạ pi về chúng chấn vì sai advertising như vậy tới tới cứ nghe riêng bị bạn vô lần tay chúng chấn roll đại cú xả ca bao nhiêu cứ dùng miền công trá
nâng nét ọt công tra bản này thả rắc nặng dương quạt mà pra sĩ bà bảo dương chia sĩ bà dạ bị lấy rư cầu vệ rư cầu dù tất ta mà quay là những bà đó là quạt rư tất ta mà cầm rốn thả bị ca bắt chất bà quạt để khó ta bắt chất nút bà quạt để quạt miền bà chà à còn chân là tiện tôn thần năng đại cư xã cá chịu bọc sao chà chật mà rồi bất chia mình sao mà anh thế chà gì luôn cứ to tại miền bị thi xa rồi chỉ tịch nịch khắng chà bị xe mẹ tên gì đó thầm mặt ha to tại khu các bạn cứ bậc cai khắng mẹ tên đại dân vừa cá cho môi mình luôn đại chất chà mà rồi phía kia xã cá nên không có tha bất chia ca bị bạ vẫn ta đập bay ơi các xã ca miền côn ở phía không niềm chỉ đại cù lò ta chỉ bật bị sót lục và thiên ban chặt đây chỉ mới quấn nước đòi pra nơi bị thi xa nạt đấy chỉ bật bị sót lục thiên trong nội nhị về riêng dù chân mà xung tố bằng phôi được bỏ nhiều mà thì tiếc khi ông được bỏ xài chốn bởi những giấy pi bị sai advertising cứ dương miễn pi bạn này ông lấy cái hai ta bị đổ lần án chứ about the line mà người ta cáp sai toán nâng chia bằng giàu chẳng chia đồng bốn trong sông bình dân ha cáp sai bình chỉ cám mà đi có branding bao quát nâng ha dạng mạch cáp toán là mạch cám bằng toán mà người ta ca đẹp sai toán cứ ta là dạ TV đôi chia chạy đánh TV online TV station mà dưỡng tụt tụt mà dưỡng billboard và tam lớn tam đôi có bị sai digital đôi có magazine cái site tây một trong luôn chẳng anh ấy cái call tha cáp sai mình toàn cáp sai toàn bạn ấy tha cứ dùng do phần là tập hòa mũi từ chụp ảnh tới chốn rồi có bằng hai ảnh tới chốn nông cam vị thi ấy mùi rồi có vị thi bị xe ấy mùi chun quạt chẳng những cái cáp sai toàn bạn ấy tha quạt bàn khứ bàn lứ nâng bàn tét, bàn sạc là bóng, bàn phát, bàn bòn và là thật hòa lục qua tiền tùm hùm được tiền hình chẳng cáp sai vì cam dưỡng bàn chạy chỉ bì hình chẳng rồi ở đây cư xạ ca bò dưỡng bàn này thật quạt chỉ khai ẩn chìa mình chắc và là thật hòa quạt mở rộp dưỡng thà tạm bây chùm rôn và là thật hòa bò dưỡng cứ quạt miên mindset bà quạt hào dây quạt bàn này thà mindset bà quạt cua tay mở rộp dưỡng không xì hòa mùi nè bà quạt rô mò xì hòa xâm rạp bạn này thằng con mình cùng ruộng bọc quát cứ thả bị cả bọc quát nó rất sỉ hóa xong ra sai mình toán cứ dưỡng thuốc cùng ruộng sai mình to chuyển quát thứ tám cùng ruộng thả bị cá đại dương thả thập bạch chết bọc quát ở miến hai chồng ruộng pe vì lý đại quát trong bàn xong ra đại quát trong bàn sai toán bạn này quát trong bàn là thọ bọc quát toán chấm dưỡng thuốc đối kinh chẳng ngại bạn này thả thứ tám cùng ruộng thả bị cá đừng pe vì lý đại miến muốn đại dương thuốc bạn này thả dưỡng thở đăng cô mầm non là bọc là thập hòa nu đại quạt trong bàn ấy dương sắc xa bàn dương tranh chia khẩn sập muối do tới bình dương quạt mình không ai bởi dòng bạc bụng nhóm nhóm kho thai luộc cầm nất tới quạt mình chẳng dòng bạc mà chắc bởi là tập hòa muối mình mẹ thác quạt quạt dô bởi là tập hòa màu đảm bày trả ra cho khăn ông bởi đi chiên chắc cầm chia rồi có ai bóng ôn không ai dương sqa núp quạt khá chốt cháy ấy để khá quạt kết ảnh ỏi đòi xa bụng nhóm cứ miền bọt thì sao tràn cho nám hai khi phụ nhóm nâng thứ càng nhiên đi miền tràn phải là tập hòa hai chùm muối và chỉ trốn chùm muối bằng dễ đất chứ muối chùm muối mà nước cực mạch chặt hàng càng bị cá mà tốt là hố đỏ chặt bạn ấy bằng lật mà nước ăn miền để ná đại mình tra phải là tập hòa này càng bị cá hố đỏ chặt bạn ấy than là u thọ chặt đại mấy cá mà thêm có thể cải cái tập bọc luôn khảo tập nồi mà chọc chọc xây điện ni ha cứ gặp sai cả mũi lỗ đó quạt cha út thì họ cho mình lồng tới nhất là cả mọi người quạt tất cả ai thân nam bằng bọt ha số gặp hiểm thường hạt bằng chẳng sát đào vay để quạt thời ta vô đằng từ squal làm mấy quạt rơi tháp là phan mũi ná quạt vô tập bà bà cho mà vay để quạt cho bán đầm tiếng đầm lái con đầm hiếp nên bạn mà chẳng cứ như ban từ tour briefing bị quạt ở chỗ bác bao nhiêu bằng ca chỉ cầm nhận mũi vô từ lộ chuẩn quạt bạn ta cầm đất bao nhiêu nước cứ miên pi đôi khi nè cầm đất lại cái nạp sai chưa phải giáo nhưng vô tôi cũng chưa phải giáo bạn nên cầm đất lại cái nạp sai chưa toán nhưng vô tôi cũng chưa toán để ổn sấy lọt thừa cả mùi bóng như thế bạn nên thật toàn chẳng quạt lụt quạt chùm ruồi cả sai bằng quạt nẹt lá quạt chùm ruồi cả sai thì bình dồi thì nẹt lá quạt bộ tơi chùm mùi bạn nên thấy ở lòng tơi chùm mùi xe đầu tiên bạn nên thật quạt bình dồi há quạt lụt không lại cái nạp promotion tám season này cầm
chụp là bọc khmai dương bạn đi thà chùa Chà. sang chân chùa sang khmai ông tu nè anh em có thuê cam thiệp của một sở đại bọc quan bạn chẳng riêng trong nội này cứ về riêng về mình tại chẳng xâm ra bụi dương chia sẻ hòa cám cứ bụi dương lụa cầm đất bần to bần chênh cầm đất ở còn hảo bạn dương chắc phải quạt từ tua cho cầm đất nâng hái quạt miên cả cái phải hái quạt pin chân ót lưu của quạt miên cả cầm mấn miên cả đồ tròn ná cứ những thợ lập bảo vấn dương đồ ta tạm quạt bây đại dương lụa cầm đất mui tiền bây đại dương lụa cầm đất cứ dương án bạn này thấy dương thua vậy từ lụa mình quạt cứ dương kết than cầm đất bỏ dương nâng cứ vía xí bạn này thấy việc xóm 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 tới những tìm sạp và cho bọn để ai vô từ chung quạt tham lật phò quạt tới nâng chụp chơi nâng từ bàn lật phò chân chẳng bàn dương chặt và đá ấm còn ập rú bàn này ta còn ok cho một cầm đặt dương bộ tiền cầm lại bạn chết dương lại chúng ta chung có tiền pì và lý chỉ cần chọn thảm cả nữa bàn dương chặt và đá ấm chính cầm lại cá cam kiếm bọn dương bạn chà à còn nên cứ chia vậy đại chị bảo vì sao chà sẽ lo cắt nơi bảo vì sao chật cái hạt chật đập chân nam ấy là của thiên chà chật đập chân nam bàn tay chi sẽ quả cam đai chắp đai cu sạc ca chật mà rồi phía kỳ cầm hồn đôi chân nên khi nhâm sông nôm rắm từ cái chốt từ sơn nam cho mồi nắng rút phía khác khác đai bằng hai nhóm pi này này business này sẽ đầm na sẽ quả cam rồi bỏ cầm hồn phía bis cambodia đại chị đai cu sạc ca chấm nôn ở pram bát tây xem xem tiền chân bát tây dương phật hơi từ lơ từ nơi cam ở chia dương đại chị bảo sơn còn lòng móc lục bát thiên lục bàn ở phơ ca thằng ngon này chà chẳng xong còn bạch tế cứ chạm rục hiệp khá khá hay lục và thiên lục năng chùm rịp to tham tiện thà ở tác sẽ và cam tình ổn nữa cứ miền ở cam pra pra xem xem có đôi chì bị xe khóc nơi dạng này chả xong chơi xâm lạc sẽ và cam bỏ dưỡng trong khăn ông cam sai to cứ bánh chạy thật tiền mà này thà chạy tổ tiền tiền bê khá cứ dân kho thà activation activation mà nền tảng những cá thuê sự cam mập hiệp tạm tì xa thiền nè rư có sả là liên rư có cả lấy mà chậm luôn mà những bụi tội tội nè tí pí trong kho tha chỉ even biết là even cứ lại là tha những chi launch product launching product grand opening xa mall rư có sân thà kia rư có cầm hôn ấy mùi mùi tí bấy cứ chi cá thuê even lại là chị expo mà này thà chị cho luôn chị expo bằng hai cái vật phẩm tương tự chẳng như người điệp ở chẳng bay nó trong sông từ lọp mà lực tìm mùi mình tìm mùi cứ cả những thứ sai về nhận cảm được việc bạn này thà những từ cho to từ đó cô đại mà chụp luôn nhưng từ đó cô đại nó đại tệ chuẩn dữ sầm rap chị cô đại bọc là tập hòn trong ung thì họ tập đọc cố cồn khmer mùi chẳng xua tha nhưng riêng tập cam phiệp chẳng mạnh nhưng mình ai tới cả lại xa sắp tầm mình được trả ở đây dân bàn thì chẳng dưỡng tới cái lấy mà chồng muốn đại kết tha miền khít miền mắm và miền đại nâng cốn còn nơi thì núng còn miền quê nơi thì núng chẳng tới cái này nó cho những ai tới sẽ là đi mà có đưa có ai tới mó mà chồng muốn đưa chia eo như cái lấy mà chồng muốn tìm chung chân bà sống tốt như vậy eo cho cũng vậy việc chia cái lấy mua đại cua đại như vậy và bây giờ bà cái lấy nó cứ miền ở Krusa tập óc quạt tới còn miền cồn bọc quạt miền đại miền bộ chẳng những xuyên pê về lý đại con miền pê đã xa nó cứ dương vô bằng lật hoặc bằng dương tăng bằng hàng còn và nhưng mà có phía sau bài lý ấy bộ trong cả ở thuê té bộ nâng bình dương là thạp bằng cháu vì bằng lật hoặc bằng dương là miền thạp bằng cháu dạng mạch tất cả côn bằng còn tí phí cứ dương thua y bằng bà nê tha dương lạc cả thạc sông phốt cồng hôn sông phốt tí tăng mùi mùi rư gò bật đặc loạn chính bọn đặc lòn chính mà này thà bọn đặc nâng cứ quạt tâm ở vào là bỏ đi chỗ mà sọc không ai đây chẳng dương thời ca sầm phốt thời ca thua bọn đặc nâng ai chia làm bốn ai bị chia chốn với cô bằng hai thà bọn đặc nhất cứ chia bằng là phó đại một pina đại miền đại cu sạc ca với thoát lá bọn đặc mũi mũi quạt thời ca uất luôn quạt thà quạt chia bọn đặc một bị tê na chia đại cu thông chia group thông đi rằng mình chẳng có dương thời thôi cam bị thi mũi chơi participant mà nên nhiều chỉ đại cũ ai chỉ nhiều nhà prapra ai chỉ distributor khi nhà chạy chạy cho luôn máu nhưng bình dưỡng mà quát nhưng thứ cam thì miền tiền entertain và để tham miền ca sập bãi miền ca bình dưỡng đấy nhưng đưa có support chỉ cắt sai bộ đưa có những thứ cam thì ấy đồng bào ở thái những chỗ chia ở vài là bộ được sập máy đưa có những ở to máu nhưng miền thôi PR lại là thà
cắt sai dừng cho dừng còn miễn xây tất cả ấy ở dưới chẳng ca nghe tầng ở ní cứ bụi dương tự tuôn thuế háo dương thua đau dùng ất đau dương chất tục đặt bằng khuẩn và tổng rõm ca nghe ní ca miền láng cứ dương trai ca tự tuôn chuộc chỉ một khả năng pin và đặt bằng dưới bằng quạt háo dương sắc xa và đặt bằng quạt chiếc và đặt bằng phê cầu ấy đồng rơi từ lưu mình ấy tìm xa ở ấy dương hoàn toàn và tay dương ất lũ ê lũ cứ tuôn tục bằng quạt và dương có liên trọng cảm thị ấy quạt ទី3គឺកម្មវិធី Expo គឺជាការរៀបចំពិព័រណ៍ដែលខ្មែរហៅថាពិព័រណ៍ផលិតផលពាក្យថាពិព័រណ៍ច្រើនណាឥឡូវយើងមានលក្ខណៈជាផលិតផលលក្ខណៈជាកសិកម្មលក្ខណៈជា property បានន័យថាមានផ្ទះមាន condo អីចឹងអញ្ចឹងយើងគ្រាន់តែលក្ខណៈថាជួនកាលពួកគាត់ក៏មានប្រដាក់របស់គាត់មាន sale របស់គាត់ call value របស់គាត់បានន័យថាគាត់គម្រោងគាត់អីក៏មានអស់ហើយអ្វីដែលយើងធ្វើគឺជួយសម្រួលរបស់គាត់យើងរៀបទីតាំងមួយរបៀប management organizer ការចូលការរៀបចំអីអីទាំងអស់ឲ្យគាត់អាហ្នឹងយើងគ្រាន់តែរៀបចំឲ្យគាត់ដើម្បីឲ្យគាត់ធ្វើការងារហ្នឹងយើងមិនបានជំរុញប្រដាក់របស់គាត់លួចយ៉ាងម៉េចទេពួកគាត់ក៏មានសារជាកខគ្នាណាមួយពួកគាត់សម្រាប់ពួកគាត់គឺគាត់មានការ compete គ្នាអញ្ចឹងពេលខ្លះគាត់អត់ share នឹងបានរបស់យើងទេអញ្ចឹងសម្រាប់វិស័យនេះគឺមាន3នឹងដែលយើងរងថ្ងៃកំពុងតែធ្វើសម្រាប់ការផ្សាយមិនផ្ទាល់ស្រលអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តតែម្ដងទៅចា៎ដូចគ្នាអញ្ចឹងដែរប៉ុន្តែការផ្សាយមិនផ្ទាល់យើងចាប់ក្រុមបច្ចេកទេសចាប់រូបយើងបន្តទៀតមកគឺតេតងទៅនឹងអ្វីដែលលោកប្រធាននឹងជម្រាបបញ្ជាក់តេតងនឹងផ្នែកការផ្ដល់ជូននៅសេវាកម្មនេះថែមទៀតបាទអញ្ចឹងការផ្សាយមិនផ្ទាល់បានន័យថាយើងគ្រាន់តែឲ្យអតិថិជនរបស់យើងយល់ឃើញនឹងដឹងតែគាត់ចាប់នឹងប៉ះអត់បាននេះចាការផ្សាយមិនផ្ទាល់គឺយើង create បានន័យថាយើងថតជា spot តាមលក្ខណៈយើងកែច្នៃបាទកែច្នៃបង្ហាញទៅអតិជនហើយយើងបញ្ជូនទៅតាម channel ដែលគិតថាសម្រាប់ប្រជាជនរបស់យើងគាត់មើលច្រើនទៅលើអីដូចជារាល់ថ្ងៃនេះបើនិយាយមែនទៅគឺ Facebookកែស៊ីវ៉ាប៉ុន្តែតាមខ្ញុំដឹងទូទួលគាត់នៅតែឈានមុខក៏ដែរបាទអញ្ចឹងគឺយើងបញ្ជូនទៅតាម channel របស់នឹង line របស់នឹងដែលខ្ញុំខលថា line ដើម្បីចាក់ដើម្បីបង្ហាញប៉ុន្តែពេលវេលាការផ្សាយមិនតាន់គឺប្រជាជននៃការយល់ដឹងពីផលិតផលនោះវារៀងភាគតិចដោយសារខ្លីបាទដោយសារជួនកាលតែ30 second ឬក៏1នាទីអស់ហើយអញ្ចឹងគាត់អត់តាន់យល់ពីផលិតផលនោះ 100% ហើយគាត់ថាពេលខ្លះគាត់ធ្វើលក្ខណៈគាត់ប្រម៉ូតបណ្ដាគាត់មកពីប្រទេសណាហើយតែគូសហការធំហើយបណ្ដាគាត់ត្រូវយុវ័យអីទេបាទអញ្ចឹងគឺឆ្នាអស់ហ្នឹងប៉ុន្តែមួយទៀតដែលខ្ញុំឆ្លៀតយកឱកាសនេះហើយខ្ញុំបញ្ចូលហើយខ្ញុំជម្រាបទៅបងប្អូនដែលកំពុងតែទស្សនានេះផ្ទាល់តាមប្រព័ន្ធ TNM វិស័យ Digital បានថាខ្មែរសួរស្ដាប់ទៅគឺ Facebook ហ្នឹងហើយពាក្យថា Digital តាមពិតមែនទេគឺមិនមែនតា Facebook ទេគឺច្រើនច្រើនបាទចែកវិជាចា៎ចែកវិជា Digital បានន័យថាយើងធ្វើទៅលើ Facebook យើងធ្វើទៅ LINE យើងធ្វើទៅលើ YouTube យើងធ្វើទៅលើ Messenger បាទគឺច្រើនពាក្យតា Digital យើង order ទៅលើ app បានយើង order បានអីអញ្ចឹងសម្រាប់ក្រុមហ៊ុនយើងគឺយើងមានទស្សនវិស័យយើងនឹងខ្លែងខ្លួនយើងថាជា Digital ឈានមុខគេសម្រាប់ក្រុមហ៊ុនជាតិកម្ពុជាយើងកំពុងរៀបចំធ្វើហើយយើងបានធ្វើជាង2ទៅ3ឆ្នាំមកហើយហើយទទួលបានជោគជ័យយើងទស្សនវិស័យរបស់យើងយើងនឹងព្យាយាម2020យើងនឹងធ្វើឲ្យបានជោគជ័យកាន់តែខ្លាំងម្ដងទៀតពីព្រោះនៅស្រុកខ្មែរយើងគឺព័ត៌មានទាំងអស់ស្អីដល់គឺខ្មែរតែនិយាយថានៅលើបាតដៃចា៎គឺទូរស័ព្ទហ្នឹងហើយគាត់មានអ៊ីនធឺណិតគាត់បើកពុបគាត់ចង់ដឹងព័ត៌មានសង្គមឬអីគឺគាត់មើលគឺទាំងអស់អញ្ចឹងវិស័យ Digital ហ្នឹងគឺឈានមុខមែនតើបាទចាអរគុណខ្លាំងមែនតើប្រធានព្រោះថាជារយៈពេលខ្លីខ្ញុំធ្លាប់ធ្វើការជាមួយលោកប្រធានហើយកាលហ្នឹងខ្ញុំជាវិធីករណីសម្រាប់ការប្រម៉ូទទៅលើផលិតផលមួយចំនួនដែលជាក្រុមហ៊ុនកាលហ្នឹងនៅជា active ទៅឡើយទេតែយើងឥឡូវយើងវិវត្តទៅជាក្រុមហ៊ុន PB's Cambodia ចាអរគុណឃើញថាការជម្រាបជូនយ៉ាងក្បោះក្បាយហើយលោកមិនទាន់ជាលំអិតខ្លាំងប៉ុន្តែអាចថាការជម្រាបជូនប៉ុណ្ណឹងទស្សនិកជនយើងគាត់បានទទួលច្រើនមែនទែនពីកម្មវិធីនេះហើយនឹងខ្ញុំចាប់អារម្មណ៍ថាដៃគូសហការកន្លងមកចិត្ត
ចាំរយក្រុមហ៊ុនក៏គាត់បានដឹងអំពីគុណភាពរបស់ថាតា PBS Cambodia មានអ្វីពិសេសមានភាពខ្លាំងយ៉ាងណាទៅលើផ្នែកការផ្ដល់ជូននៅសេវាកម្មអរគុណហើយអ្នកខ្ញុំជឿជាក់ថាទស្សនិកជនយើងមួយចំនួនទៀតជាពិសេសគឺដៃគូសហការបន្ទាប់គាត់នឹងចាប់អារម្មណ៍ចង់សហការជាមួយហើយក៏ចង់ឲ្យដំណើរការងារទាំងអស់គ្នាគឺមានការរីកចម្រើនរលូនទៅមុខចំណេញទាំងពេលវេលាក៏ដូចជាធ្វើកម្មវិធីទៅប្រកបដោយគុណភាពខ្លាំងតែម្ដងដូច្នេះតើលោកប្រធានមានបើសិនជាគាត់ចាប់អារម្មណ៍តាក់ទងតើអាចតាក់ទងតាមរយៈណាដែរហើយលោកប្រធានមានជាលក្ខខណ្ឌពិសេសយ៉ាងណាដែរជូនទៅកាន់ភាគីដៃគូសហការអញ្ចឹងបាទសូមអរគុណតាមពិតយើងមាន website របស់យើង FBS យើងអាចចូល FBS .cambodia តែទីទៀតយើងនឹងមាននៅក្នុងនេះយើងនឹងឃើញភាពរបស់យើងបាទខ្ញុំសូមបង្ហាញខ្ញុំពី website របស់យើងប្រាប់ភាសាយើងបន្តិចយើងដាក់ phoebusinnovation.cambodia.ka បាទយើងនឹងឃើញហើយបូករួមនឹងតកតងលេខផ្ទាល់បាទមានដែលកញ្ញាបាទមានគឺ Mr. Kinal គាត់ទទួលបន្ទុកខាងទុនធានមនុស្សបូកនឹង Mr. Savanna គាត់ទទួលបន្ទុកខាងគម្រោងបាទគម្រោងគ្រប់គម្រោងទាំងអស់គាត់ទទួលអញ្ចឹងយើងមានលេខ2ឡាញហ្នឹងបាទលេខទូរស័ព្ទទៀតកញ្ញានឹងបង្ហាញចាជម្រាបជូនពេលនេះតែម្ដងទៅព្រោះថាទស្សនិកជនយើងគាត់ចាប់អារម្មណ៍ចង់ដឹងចាអរគុណអញ្ចឹងសម្រាប់បុគ្គល2នាក់ចាដែលបងបងបូកគីណាលចាបូកគីណាលកាន់ខាងទុនធានមនុស្សចាមានលេខ096 302 302 2ចាលេខគាត់អត់ពិបាកចាំទេ096 302 302 2និងបងព្រីងសុវណ្ណាដែលកាន់ទៅលើផ្នែកគម្រោងទូទៅគឺមានលេខ077ចា590101ស្រដៀងគ្នាដែលអរិបាចាំដូចគ្នា0775900101គឺបងទាំងពីរគឺគាត់មានទំនាក់ទំនងល្អចាហើយច្បាស់លាស់ខ្លាំងមែនទែនដូចជាមានភាពម៉ត់ចត់ខ្លាំងខ្ញុំធ្លាប់ធ្វើការមួយគាត់ខ្ញុំដឹងហើយសម្រាប់លោកប្រធានអរគុណហើយក៏ដូចជាយើងសង្ឃឹមថាយើងនឹងចាប់ដៃគូសហការទាំងអស់គ្នាមិនថាតែ TNM គឺបង្កើតនៅវេទិកានេះឡើងដើម្បីផ្ដល់ឱកាសដូចជាចង់ឲ្យមានវាគ្មិនដែលមាននៅសមត្ថភាពខ្លាំងក៏ដូចជាបបិសោតយ៉ាងច្រើនសម្រាប់ការចែករំលែកទៅកាន់ទស្សនិកជនបានជាប្រយោជន៍ទៅកាន់សាធារណជនផងហើយសម្រាប់បងប្អូនដែលចង់សហការជាពិសេសគឺដៃគូសហការក្រុមហ៊ុនធំធំផ្សេងទៀតដែលកំពុងទស្សនាគឺជាឱកាសល្អមែនទែនសម្រាប់ការចាប់ដៃគូសហការជាមួយនឹង PBS Cambodia ព្រោះថាជាបបិសោតជិត10ឆ្នាំប៉ុន្តែដៃគូសហការជិតដល់100មិនមែនជារឿងសាមញ្ញទេហើយសម្រាប់ញៀងខ្ញុំផ្ទាល់ចាស់ដែលអ្នករៀបចំក៏ដូចជាអ្នកផលិតនៅកម្មវិធីនេះពិតជាមានភាពស្ញប់ស្ញែងខ្លាំងមែនទែនដែលកូនខ្មែររបស់យើងមួយរូបបានចូលរួមចំណែកជួយវិស័យសេដ្ឋកិច្ចស្រុកខ្មែរយើងនេះឲ្យមានគេថាការរុញច្រាននៅចរន្តណាលោកទៀនចាហើយក៏បានទៅទៅមនុស្សក៏បានផ្ដល់នៅឱកាសការងារយ៉ាងច្រើនរយកន្លែងទៅកាន់បងប្អូនដូចជានិស្សិតដែលកំពុងទស្សពងដែរសិក្សាទៅនឹងសាកលវិទ្យាល័យជាពិសេសគឺគេហៅថាក្រុម model ព្រោះកន្លងមកខ្ញុំធ្លាប់ឃើញកម្មវិធីក៏ដូចជាបានចូលរួមជាមួយគឺលោកប្រធានមានប្រសាសន៍ហើយគឺការបង្កើតនៅ event ផ្សេងផ្សេងកាត់នៅកម្មវិធីផ្សេងផ្សេងគឺយើងតែងតែផ្សារភ្ជាប់ជាមួយនឹងការកំសាន្តពេលខ្លះអញ្ជើញតារាចម្រៀងល្បីល្បីក៏បានក៏អញ្ជើញមកពេលខ្លះក្រុមហ៊ុន PBS ក៏សហការជាមួយនឹងក្រុម model ក្រុមអ្នកសិល្បៈនិយាយរួមគឺតកតងទាំងផ្នែកក្រុមហ៊ុនផ្សេងៗគឺ PBS គឺចូលគ្រប់ច្រកល្ហកទាំងអស់អញ្ចឹងជាឱកាសការងារណាតាលោកប្រធានអាចផ្ដល់នៅឱកាសដល់យុវជនយើងដូចជាពាក្យថាខ្មែរជួយខ្មែរហើយនាងខ្ញុំសប្បាយចិត្តខ្លាំងមែនទែនដែលលោកប្រធានលោកមានប្រសាសន៍ថាយើងខ្មែរដូចតែគ្នាទេចាអញ្ចឹងពាក្យមួយម៉ាត់នេះណាថាអ្នកអាជីវកម្មមិនត្រឹមតែមាននៅសមត្ថភាពទេពកោសលហើយទន្ទឹមនឹងនោះគឺមាននៅគុណធម៌ដែលជាអ្នកអាជីវកម្មជោគជ័យមួយឬជាការផ្ដល់ជូននៅសេវាកម្មជោគជ័យមួយនេះខ្ញុំគិតថាបើសិនជាក្រុមហ៊ុនលោកប្រធានហៅថាខ្វះចន្លោះដូចជាយើងធ្វើការទៅអត់ខ្លាំងក៏មិនមែនសហការបានហូតដល់ជិត100ក្រុមហ៊ុនដែរចាអញ្ចឹងនេះខ្ញុំអាចថាអញ្ចឹងសម្រាប់ការផ្ដល់ជាឱកាសដល់យុវជនយើងតើអាចតកតងលេខបងទាំងពីរបានដូចគ្នាឬក៏យ៉ាងណាដែរបាទលេខដើខាងលើតែមាន Mr. Kinal គាត់ជា assistant របស់ខ្ញុំហើយនិយាយទៅគាត់ជាactivation manager បាទគាត់ទទួលខាងធនធានមនុស្សបើនិយាយទៅគេថាជា p
PG promotion girl manpower បាទនេះតាមនឹកសម្រាប់ធ្វើការផ្នែកក្រោយវិញឲ្យរួមគឺគ្រប់វិធីទាំងអស់បាទនេះថាសម្រាប់ដែលគាត់ចង់ធ្វើការជាលក្ខណៈ part time ភាគច្រើនខ្ញុំសម្បុរ part time ច្រើនជាងបាទមាន 3 ខែមាន 6 ខែមាន 10 ខែមាន 1 ឆ្នាំរហូតដល់ខ្លះមានមួយថ្ងៃ 2 ថ្ងៃដូចជាក់ស្ដែងសម្រាប់អ៊ំទូកនេះបាទក៏សម្បុរដែរ អញ្ចឹង 3 ថ្ងៃនេះអ៊ំទូកបាទអញ្ចឹងយើងបើកជាថ្ងៃឲ្យគាត់ដូចកញ្ញាធ្លាប់ធ្វើជាមួយខ្ញុំជាខែសូហ្នឹងគេនិយាយសូបាទជាសូអញ្ចឹងអាចតាក់ទងពួកគាត់ទៅសម្រាប់ការងាររបស់ពួកយើងគឺយើងអត់ប្រកាន់ទេបាទន័យថាផ្នែកមួយចំនួនភាគច្រើនហើយគឺយើងអត់ត្រូវការសញ្ញាបត្រអីបណ្ឌិតអីអនុបណ្ឌិតឬក៏បញ្ញាបត្រអីទេបាទន័យថាទីមួយគាត់អាចនិយាយបានច្បាស់រូបសម្រាប់សំរុំបាទប្អូនទាំងអស់គ្នាយើងដឹងហើយវាយ
sắc xa là scotch chỉ lấy cứ có là o kháng cứ dùng miền là dễ là hồ tơ chạp bị bấy khai một hồ đo là chân nam bấy đài tai ở sầm rạp này đại cột mình sâu chi miền pe tùm này kháng cứ miền phơ thứ ngày để dùng hàng thật số chân dùng cất tờ tam sầm tập hiệp tiệp cơ so nâng cái hai tha sầm rạp bọc cột asrai từ lơ product ở đại kê trong bán đó nè chạm bị dùng phơ là o cứ ớt phay hướng tiện tông là prạ khai rồi chỉ prạ thằng ngày thì chán đi cứ chia vậy đến khi nhôm lọt thôi chỉ mùi nâng càng nghi chỉ mùi lục thiệt hay có con clang mà tên sản phẩm bạch đông này cả chuối khmer thế này ấy ở miền tiếng càng nghi ở miền tiếng càng rôn tràn ở đập bay chỉ cho là có nông bị say ở xe thực cách này sẽ bà cảm này chẳng lục thiên chịu bắt vì sao lục thiên cả tha tầm rôm tay mà đó thằng ngày này ការឆ្លងកាត់នៅភាពលវិញជូចត់ក្រោយនៅភាពជោគជ័យនឹងក៏តែងតែមានហើយឧបករណ៍ម្នាក់ម្នាក់ពិសេសអ្នកដែលរឹងមាំអ្នកដែលជោគជ័យនឹងគឺធ្លាប់ជួបមកហើយអញ្ចឹងបើសិនជាយើងគិតទៅដើម្បីកុំឲ្យយើងដាក់ទុនទៅលើអ្វីមួយដោយទៅហៅថាដួលរលំនឹងអាជីវកម្មណាចាឲ្យភ្ជាប់ជាមួយនោះក៏ដូចជាទស្សនៈលោកប្រធានផ្ទាល់ថាតើមានចំណុចកតាអ្វីខ្លះដែលយើងធ្វើទៅដើម្បីឲ្យ business របស់យើងទទួលបានលទ្ធផលល្អមិនខាតពេលវេលានិងជោគជ័យសម្រាប់ចំណុចនេះខ្ញុំសូមឆ្លើយតបទៅវិញតាមពិតចំណុចនេះមានចំណុចច្រើនដែលត្រូវឆ្លើយប៉ុន្តែខ្ញុំឆ្លើយតបទៅក្នុងលក្ខណៈពាណិជ្ជកម្មរបស់ខ្ញុំជាវិស័យរបស់ខ្ញុំព្រោះវិស័យមួយមួយគាត់មានទស្សនៈខុសគ្នាចា៎បាទសម្រាប់ខ្ញុំសម្រាប់វិស័យផ្សាយពាណិជ្ជកម្មនេះគឺខ្ញុំជឿលើគោលការណ៍មួយចំនួនដែលខ្ញុំគិតថាសម្រាប់ខ្ញុំខ្ញុំជោគជ័យហើយខ្ញុំបានធ្វើហើយហើយទី1គឺភាពស្មោះត្រង់ភាពស្មោះត្រង់គឺសំខាន់បានន័យថាយើងធ្វើទៅលើគោលដៅអ្វីដែលម្ចាស់ផលិតផលគាត់ផ្ដល់ជូនមកយើងយើងត្រូវផ្ដល់ឲ្យគ្រប់ចំនួនគ្រប់ពេលវេលាជូនគាត់បាទទី2គឺភាពម៉ត់ចត់ភាពម៉ត់ចត់បានន័យថាយើងសំដៅទៅលើក្រមការងារបាទក្រមការងារបូកទាំងក្រុមការងារខាងក្នុងពីខាងក្នុងខ្ញុំខលថាគាត់នៅ office អញ្ចឹងចា៎ហើយនឹងក្រុមការងារខាងក្រៅទី3គឺយើងផ្ដល់យុទ្ធសាស្ត្រឲ្យគាត់ពីព្រោះផលិតផលមួយមួយដោយកញ្ញាបាននិយាយពីខាងមុនហ្នឹងខ្ញុំមានដៃគូច្រើនអញ្ចឹងផលិតផលវាខុសគ្នាខ្ញុំធ្វើតាំងពីបារីរហូតដល់ BIA ដល់អីឥឡូវបារីគេបាត់ហើយផ្លែទៀតអញ្ចឹងយើងត្រូវបញ្យលត្រូវបង្រៀនឲ្យគាត់ឲ្យច្បាស់មុននឹងចេញធ្វើការងារហ្នឹងទី3ការលើកទឹកចិត្តបាទចា៎ការលើកទឹកចិត្តសំខាន់បុគ្គលិកម្នាក់ម្នាក់គាត់មិនមែនថាគាត់មកធ្វើការឲ្យយើងគាត់ស៊ីប្រាក់ខែយើងឬក៏ជាថ្ងៃជាខែអីយើងឲ្យគាត់ធ្វើតាមចិត្តអត់ទេយើងមានផ្លូវឲ្យគាត់ដើរហើយយើងមានការលើកទឹកចិត្តជូនគាត់ថាការលើកទឹកចិត្តរបស់យើងមានតាមរបៀបផ្សេងផ្សេងទាំងអាចដឹងហើយអញ្ចឹងជាជោគជ័យមួយរបស់យើងគឺយើងប្រកាន់គោលការណ៍នឹងច្បាស់តែម្ដងដើម្បីយើងឈានទៅរកគោលដៅយើងអត់ធ្វើលក្ខណៈថាបំឡំបកលគុណភាពយើងមិនអាចទទួលយកបាន
ពាក្យថាគុណភាពមានច្រើនទាំងធនធានមនុស្សបូកនឹងប្រាក់ប្រាក់បញ្ញាអីវ៉ាន់របស់យើងបំបត្តិគេឬអីចឹងយើងអត់ធ្វើអញ្ចឹងការងាររបស់យើងដើម្បីជោគជ័យទៅបានគឺយើងឈិតលើគោលដៅរបស់យើងទទួលបានជោគជ័យបាទចាអរគុណខ្លាំងមែនទែនហើយនឹងខ្ញុំជឿជាក់ថាសម្រាប់វាគ្មិននីមួយនីមួយតកតងទៅនឹងការចែករំលែកនៅភាពជោគជ័យនេះគឺជា lifestyle របស់បុគ្គលម្នាក់ម្នាក់ប៉ុន្តែដោយសារតែក្តីស្រឡាញ់ដោយសារតែវប្បធម៌នៃការចែករំលែកទៅវាគ្មិនរបស់យើងពីមួយរូបទៅមួយរូបគឺលោកមានការចែករំលែកដោយត្រង់តែម្ដងព្រោះថានេះគឺជាល្បិចក្នុងការរកស៊ីរបស់វាគ្មិននីមួយនីមួយហើយសម្រាប់ទស្សនិកជនពិសេសដៃគូសហការដែលនឹងចង់សហការជាមួយនឹង PBS Cambodia នឹងខ្ញុំជឿជាក់ថានេះគឺជាឱកាសយ៉ាងល្អមែនទែនព្រោះថាថ្ងៃនេះលោកប្រធានចាស់ដែលជាអគ្គនាយកភិគីក្រុមហ៊ុនគឺលោកបានមកដល់ទីតាំងស្ទូឌីយោផ្សាយរបស់យើងហើយក៏ជាតំណាងតែមួយគត់នៅក្នុងប្រទេសកម្ពុជាដែលមានតំណាងសរុបទាំងអស់គឺ5ប្រទេសរបស់ក្រុមហ៊ុន PBS ចាអញ្ចឹងគឺថាទូលំទូលាយខ្លាំងមែនទែនតាក់ទងទៅនឹងផ្នែកសេវាកម្មក៏ដូចជាឱកាសការងារពិសេសគឺឱកាសនៃការរីកចម្រើនទៅលើផ្នែកទាំងអស់នេះជាមួយគ្នាដូច្នេះនេះខ្ញុំចង់ឲ្យលោកប្រធានសូមបញ្ជាក់ម្ដងទៀតតាក់ទងទៅនឹងតើចាប់ដៃគូសហការហ្នឹងគឺយើងឆ្លងធ្វើយ៉ាងណាខ្លះចាតាមពិតដែលយើងចាប់ដៃគូសហការហើយខ្ញុំសូមបកទៅខាងដើមពីដើមគឺខ្ញុំមានក្រុមហ៊ុនមួយឈ្មោះ active communication ដែលខ្ញុំមាននិយាយទៅ Mr. ស៊ីសុភ័ក្រដូចជាបងប្រុសខ្ញុំចាអញ្ចឹងបាទគាត់ជា MD របស់ខ្ញុំតាំងពីអ្នកទេអញ្ចឹងយើងកសាងក្រុមហ៊ុននឹងឡើងមកតាំងពីទីបាទយើងមានជំនាញខុសគ្នាប៉ុន្តែយើងអាចធ្វើការជាមួយគ្នាបានអញ្ចឹងពេលខ្លះខុសទៅគាត់យើងទៅមកជាមួយគ្នាដោយសារយើងមានភាពខ្លាំងរបស់យើងភាពរលូនរបស់យើងហើយគឺធ្វើឲ្យក្រុមហ៊ុនមួយដ៏ធំដែលហៅថា CBS Groupដែលមានសាខាប្រទេសគាត់សុំសហការជាមួយគ្នាដែលបង្កើតថ្មីចិត្តមួយឆ្នាំហើយយើងបង្កើតថ្មីហៅថា CBS Innovation Cambodia អញ្ចឹងគឺយើងកាន់ដោយកូនខ្មែរបាទព្រោះឥឡូវគ្មានអ្នកណាស្គាល់ខ្មែរជាងខ្មែរយ៉ាចាគ្មានអ្នកណាស្គាល់បើនិយាយប្រមាថគ្មានអ្នកណាស្គាល់ពីទំនោរចិត្តពីទំនោរចិត្តនិងទំនុកចិត្តជាងខ្មែរចាសុំទោសខ្ញុំអត់មានមើលងាយបរទេសតែអីយ៉ាងម៉េចទេពីព្រោះបរទេសគាត់ទៅមកដល់ស្រុកខ្មែរគាត់អត់ដឹងថាខ្មែរត្រូវការអីខ្មែរគាត់មានភាពខ្លាំងអីលក្ខណៈយ៉ាងម៉េចអញ្ចឹងគាត់បានសហការមួយយើងគឺលក្ខណៈ groundwork លក្ខណៈការ implementation គឺយើងជោគជ័យអ្វីដែលយើងទទួលបានពីខាងគាត់ទីមួយគឺយើងមានក្រុមហ៊ុនបឋមដែលមានបទពិសោធន៍ CBS អាចជុំខលថាគាត់អាចបកសោត25ឆ្នាំនៅជុំវិញប្រទេសទាំងអស់ហ្នឹងហើយគាត់មាន idea អ្វីដែលថ្មីអញ្ចឹងយើងមិនគិតថាយើងខ្លួនយើងជាខ្មែរប៉ុន្តែយើងកើតលើដីខ្មែរយើងត្រូវទទួលអ្វីដែលថ្មីសម្រាប់ប្រចាំលោកបរទេសដែលគាត់បង្កើតជាធម្មតាការងារខ្លះគឺបរទេសគាត់ទៅរកឃើញមុនយើងអញ្ចឹងគាត់ផ្ដល់កំណត់អីថ្មីសម្រាប់ពួកយើងគឺយើងបានទទួលការផ្ដោតគាត់ជារៀងរាល់ពេលនៅពេលដែលគម្រោងនឹងធំឬក៏ទូ concept ខ្មែរហៅ concept ដើម្បីជំរុញឲ្យពួកយើងប្រតិបត្តិសម្រាប់ពួកខ្ញុំគឺ ground work ទាំងអស់បែបអស់គឺយើងយកមកប្រតិបត្តិអញ្ចឹងបានន័យថាយើងមានដៃគូសហការពិភាក្សាគ្នាពីព្រោះវិស័យ advertising នេះគឺវាផ្លាស់ប្ដូរលឿនណាស់ចា៎បរិបទប្រទេសបរិបទទីចម្រើនបរិបទសកលលោកបរិបទបច្ចេកវិទ្យាអញ្ចឹងបើយើងអត់មានអីថ្មីយកទៅជួនអតិថិជនរបស់យើងទេដៃគូសហការគឺគាត់និយាយប្រមាថគឺគាត់អត់ប្រើសេវាយើងទេអញ្ចឹង everything យើងត្រូវមានអីថ្មីជូនគាត់រៀងរាល់ពេលរៀងរាល់ទុកទាំងអស់មិនអាចយកដល់ដែរទៅដៃជូនគាត់បានអញ្ចឹងយើងត្រូវការសហការមួយហ្នឹងមិនគិតថាអូកូនខ្មែរហេតុអីបង្កើតអានេះបានយើងគួរតែធ្វើតែខ្លួនឯងខ្ញុំមើលទស្សនៈវិស័យនេះអ្នកខ្លះគាត់បើតាក់ទងនឹងវិស័យផ្សេងខ្ញុំគិតថាអាចទៅបានប៉ុន្តែសម្រាប់ខ្ញុំដាច់ខាតខ្ញុំត្រូវការសហការពីព្រោះយើងត្រូវការឆ្លងយោបល់ទៅការកំណត់អ្វីដែលថ្មីថ្មីមកទៀតដើម្បីមកពង្រីកថ្មីយើងពីព្រោះយើងដឹងហើយសម័យ Digital គឺថ្មីរហូតលឿនបំផុតអញ្ចឹងយើងត្រូវតែរត់ឲ្យទាន់អញ្ចឹងពេលខ្លះយើងត្រូវការសហការជាមួយដៃគូធំធំហើយគាត់មានបទពិសោធន៍ពីខាង Style Shop ណាមួយក្រុមដៃគូរបស់យើងហ្នឹងគាត់កំពុងធ្វើបទបត្តិការទៅស្រុកតាមបណ្ដាញរបស់យើងអញ្ចឹងគាត់មានអ្វីដែលថ្មីហើយលឿនជាងយើងអញ្ចឹងគាត់ share មកយើងចែករំលែកមកយើងដើម្បីឲ្យយើងធ្វើចាប់ផ្ដើមធ្វើនៅក្នុងស្រុករបស់យើងប៉ុន្តែយើងមិនយកទាំងអស់ទេពីព្រោះ culture ប្រជាជនវាខុសគ្នា
ខ្ញុំលើឧទាហរណ៍មួយយើងមិនអាចផ្សាយពាណិជ្ជកម្មវិញនៅប្រជាជនជាមួយសិង្ហបុរីបាទនេះហើយយកអដាប់ពីសិង្ហបុរីយកមកផ្សាយខ្មែរទាំងស្រុងអត់ទេយើងយកមកគ្រាន់តែយើងយកមកយើងឆ្នៃវាថាធ្វើម៉េចដើម្បីឲ្យប្រជាជនខ្មែរស្រួលយល់ស្រួលស្ដាប់ស្រួលបាទទទួលយកបានព្រោះយើងទៅវាយើងខកគ្នាអញ្ចឹងទាំងអស់នេះហើយដែលយើងធ្វើការជាមួយដៃគូដ៏ធំហើយយើងមានលក្ខណៈសម្ព័ន្ធ structure យើងត្រឹមត្រូវបាទសម្រាប់នៅស្រុកខ្មែរនេះគឺយើងមាន MD របស់ខ្ញុំមួយ Mr. សិទ្ធសុភ័ក្រគាត់ជាជំនាញ advertising តាំងពីមុនគេបំផុតនៅស្រុកខ្មែរខ្ញុំខលថាមានតែមួយឯងគាត់កើតមកគាត់ជាសិស្សច្បងរបស់ខ្ញុំគាត់ផ្ដល់ដំបូន្មានជំនាញផ្សេងផ្សេងមកខ្ញុំហើយខ្ញុំអ្នក implement តហើយខ្ញុំផ្ដល់យោបល់ហើយខ្ញុំមានធីមខ្ញុំផ្សេងទៀតផ្សេងផ្សេងទៀតនៅក្រុមដើម្បីជួយគ្នាទាំងអស់ការងារអញ្ចឹងដើម្បីដំណើរការគម្រោងមួយឬក៏ project មួយទៅបានមិនមែនតែខ្ញុំម្នាក់ឯងទេគឺយើងមានសក្តានុពលច្រើនបាទទៅតាមគម្រោងរបស់យើងចាដូច្នេះជាបទពិសោធន៍ហើយក៏ការសហការជាមួយនឹងដៃគូសហការជិត100ក្រុមហ៊ុនធំធំនៅក្នុងប្រទេសកម្ពុជានិងខាងក្រៅប្រទេសទៀតនឹងខ្ញុំគិតថាអ្វីដែលលោកប្រធានមានប្រសាសន៍គឺយើងត្រូវការគំនិតដែលថ្មីដើរឲ្យលឿនទាន់សម័យកាលហើយស្របយកបេះដូងអ្នកគ្រប់គ្រងក៏ដូចជាអតិថិជនរបស់កម្ពុជាយើងព្រោះថារាល់ផលិតផលនីមួយៗគឺត្រូវការដាក់ឲ្យចំកោដៅទទួលបានផលិតផលហើយអ្នកដែលគាត់ប្រើប្រាស់នោះគឺប្រកបទៅដោយភាពរីករាយនិងភាពកក់ក្ដៅប្រកបដោយទំនុកចិត្តទៅលើគុណភាពរបស់ផលិតផលទាំងអស់គឺនិយាយរួមគឺត្រូវការខួរក្បាលនោះគឺគាត់លំអិតចិត្តសាស្ត្រនោះគឺខ្លាំងមែនទែនហើយនឹងខ្ញុំក្នុងនាមដែលជាកូនខ្មែរម្នាក់ណាហើយក៏អាចថាធ្លាប់ស្គាល់លោកប្រធានពីមុនគឺមានមោទនភាពខ្លាំងមែនទែនដែលកូនខ្មែរយើងមួយរូបចេះតំណាងឲ្យកម្ពុជាចូលនៅលើឆាកអន្តរជាតិគឺ PBS មានរហូតដល់5 6ប្រទេសឯណោះដែលជាដៃគូសហការអញ្ចឹងយើងគិតថាកម្ពុជាយើងមានតំណាងម្នាក់ដែលជាអ្នកប្រជាជាដៃមួយសម្រាប់ឈោងចាប់សហការមិនត្រឹមតែប៉ុណ្ណោះលោកប្រធានក៏មានការផ្ដល់ឱកាសនិងរីករាយសហការជាមួយនឹងដៃគូសហការយើងជាច្រើននៅក្នុងស្រុកដើម្បីយើងទាំងអស់គ្នារួមគ្នាជំរុញឲ្យវិស័យសេវាកម្មក៏ដូចជាវិស័យអចលនទ្រព្យក៏ដូចជានៅក្នុងអាជីវកម្មនិយាយរួមគឺលោកប្រធានធ្វើចម្រោះទាំងអស់ឲ្យតែតាកតងទៅនឹងការចង់ប្រម៉ូទសេវាកម្មឲ្យគេស្គាល់គឺពិសេសមិនថាតែអ្នកសិល្បៈហើយមិនថាតែផ្សេងផ្សេងនិយាយរួមគឺចល័តអញ្ចឹងហើយទៅរហូតដល់ជិត100ស្ថាប័នដូចជាដៃគូសហការដូច្នេះឃើញថាពេលវេលារបស់យើងក៏បានគៀកមកដល់ហើយប៉ុន្តែជាចុងក្រោយសូមឲ្យលោកប្រធានមានការផ្ដាំផ្ញើទៅកាន់អ្នកដែលគាត់ដើរបន្តណាចាដែលជំរាបគាត់តេតងទៅនឹងថាតើធ្វើយ៉ាងម៉េចដើម្បីកុំឲ្យថាអាជីវកម្មមួយយើងបើកទៅហើយអាចនឹងដួលទៅវិញណាដើម្បីជាកុំឲ្យគាត់មានពីបដិសារីចាត្រង់ចំណុចនេះខ្ញុំគាត់បាទខ្ញុំបាទសុំទុកមុនផងមិនមានអីឆ្កបព្រោះខ្ញុំមិនមែនជាបណ្ឌិតផ្នែកសេដ្ឋកិច្ចអីទេចាអានេះគាត់ជាយោបល់ផ្ទាល់ខ្លួនខ្ញុំហើយដែលខ្ញុំឆ្លងកាត់បទពិសោធន៍របស់ខ្ញុំគាត់ជួនជាយោបល់ឬក៏បញ្ជូនជាយោបល់ខ្លះដើម្បីឲ្យបងប្អូនឬក៏សិស្សច្បងទាំងអស់ដែលគាត់កំពុងដំណើរការអាជីវកម្មរបស់គាត់ឬក៏ចាប់ផ្ដើមឬក៏បំរុងគុំតកិតសម្រាប់អាជីវកម្មនីមួយនីមួយឥឡូវបើតាមខ្ញុំសង្កេតមើលគឺភាគច្រើនគឺពួកគាត់ចូលចិត្តសម្រាប់អាជីវកម្មធុនទូគឺគាត់ទៅរត់ទៅតាមគ្នាចាំបានគិតចង់គេថាគួរតែធ្វើអីឯងជំនាញអីឯងប៉ុន្តែឥឡូវខ្មែរយើងមានដូចគាត់ចេះច្រើនហ្នឹងព្រោះដោយសារមានសមាគមស្ថាប័នឬក៏ក្រុមនេះក្រុមនោះដែលគាត់បង្កើតឡើងដើម្បីជួយពង្រៀនខ្មែរបានច្រើនដូចខ្ញុំជាក់ស្ដែងអញ្ចឹងខ្ញុំសុកបងបន្តិចពីដើមឡើងក្រុមនេះគឺជាក្រុមបងទេសម្រាប់សុកខ្មែរតែម្ដងចាអញ្ចឹងរហូតដល់ខ្ញុំពីអ្នកបងសុភ័ក្រដែលឈរជាប់ហើយរហូតដល់ក្រុមបងទេគាត់ទទួលស្គាល់អញ្ចឹងគាត់ក៏ប្រកួតឲ្យពួកខ្ញុំជាខ្មែរកាន់ហើយខ្ញុំពួកខ្ញុំពីរនាក់នេះគឺមានពាក្យហ៊ុនធំជាងពួកគាត់វិញចាពួកគាត់គិតថាមាននរណាដែលយល់ខ្មែរជាងខ្មែរទេធ្វើការមាននរណាយល់ពីចិត្តខ្មែរជាងខ្មែរទេអញ្ចឹងសម្រាប់ពួកគាត់គាត់ផ្ដល់ជា concept ផ្ដល់ជា idea ណាមួយអញ្ចឹងវាជាមោទនភាពមួយដែរដែលក្រុមហ៊ុនខ្មែរមួយទៀតហើយដែលវិស័យ advertising តែពិតមានច្រើនប៉ុន្តែខ្ញុំលើកខាងខ្ញុំសិនដែលជាខ្មែរហើយដែលឈរជាប់នៅស្រុកខ្មែរចាសម្រាប់អាជីវកម្មបើសម្រាប់បងប្អូនទាំងអស់បើចង់ជោគជ័យតាមកំណត់ខ្ញុំគួរតែយល់សំឡឹងទៅមើលអ្វីដែលផលិតផលគិតថាខ្មែរអាចទទួលយកបានងាយស្រួល
ឆាប់យល់ឆាប់ចាំហើយក៏ទទួលយកបានបើយើងលក់ផលិតផលមើលតាមមួយផ្លែថាទៅតាមអ្វីដែលគាត់យកគឺយើងមិនសូវជោគជ័យទេបូករួមនឹងទីតាំងក៏ជារឿងមួយសំខាន់ដែរការធ្វើផលិតផលវាមានច្រើនបែបបើគ្រាន់តែជាផលិតផលយើងនាំចូលហើយយើងលក់ឲ្យប្រជាជនអាហ្នឹងគឺយើងត្រូវគិតថាផលិតផលនោះតើមានគូប្រជែងយ៉ាងម៉េចអីយ៉ាងម៉េចយើងសិក្សាច្បាស់បើតាក់ទងនឹងម្ហូបអាហារឬសន្តាគារឬក៏ការលក់ដូរ shop អីលក្ខណៈធុនទូអីគឺទីតាំងសំខាន់អ្នកណាគាត់ជឿថាអ្នកណាគាត់និយាយចឹងដែរចា៎ទីតាំងសំខាន់បំផុតយើងនៅទីតាំងអញ្ចឹងអានេះវាជាកម្រិតរបស់ខ្ញុំហើយការរៀបចំរបស់យើងគឺយើងត្រូវមើលអាជីវកម្មរបស់យើងហើយយើងត្រូវចេះ update រាល់ថ្ងៃថាយើងគួរទៅធ្វើយ៉ាងម៉េចហើយបងប្អូនយើងខ្ញុំឃើញជាក់ស្ដែងនៅតាម Facebook តាមពិតខ្ញុំ Facebook មិនលេងខ្លាំងទេប៉ុន្តែខ្ញុំគ្រាន់តែមើលព័ត៌មានសេដ្ឋកិច្ចអ្វីដែលផ្លាយទីច្រើនខ្ញុំមើលទៅលើអ្នកជំនាញបាទអ្នកជំនាញផលិតផលគាត់មាន way របស់គាត់ច្រើនបាទគាត់មានផ្លូវរបស់គាត់ដើម្បីជំរុញផលិតផលគាត់ចូលច្រើនប៉ុន្តែមិន not bad បាទតែមិនអាក្រក់ទេតែគាត់ជោគជ័យរបស់គាត់អញ្ចឹងសម្រាប់ខ្ញុំទស្សនៈរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងបាទសម្រាប់បងប្អូនអរគុណហើយភាពស្មោះត្រង់មួយទៀតបងប្អូនគឺសំខាន់ហើយនឹងការជួយទឹកចិត្តវិញដៃគូជាមួយដៃគូបូកនឹងរួមនឹងក្រុមការងាររបស់យើងខ្ញុំខលថាជាបុគ្គលិកបាទនឹងសំខាន់ចាអរគុណទូរទស្សនវិជ្ជាជាទីមេត្រីរយៈពេល71ម៉ោងដ៏មានន័យចាសារៈសំខាន់ខ្លាំងមែនទែនសម្រាប់ទាំងអ្នកទស្សនាសម្រាប់អ្នកដែលចង់ចាគម្រោងចាប់ដៃគូសហការជាមួយនឹង PBS Cambodia ចានេះគឺជាឱកាសដ៏ល្អសម្រាប់លោកអ្នកហើយសម្រាប់TNM ផ្ទាល់គឺជាវេទិកាមួយដែលអញ្ជើញរាល់វាគ្មិនដែលលោកមានជំនាញច្បាស់លាស់ក៏ដូចជាភាពប៉ិនប្រសប់អ្វីដែលជាភាពខ្លាំងរបស់អាជីវកម្មរបស់យើងគឺទីនេះគឺស្វាគមន៍រុះរីចាគឺថារយៈតតែម្ដងទៅកាន់ការផ្ដល់ឱកាសនៅអាជីវកម្មខ្នាតតូចខ្នាតមធ្យមឬក៏ដៃគូសហការធំធំដែលចង់ចាប់ដៃគូជាមួយនឹង TNM សម្រាប់ការផ្សាយគឺវត្តមាននៃខ្ញុំសុធាវីដែលជាអ្នកបង្កើតនៅកម្មវិធីនេះផ្ទាល់គឺរុះរីស្វាគមន៍ជានិច្ចចាលោកអ្នកអាចនឹងតាក់ទងបានតាមរយៈលេខនេះខ្ញុំផ្ទាល់គឺ0987759797និង0856689793ចាហើយវត្តមានលោកប្រធានគឺថាផ្ដល់កិត្តិយសខ្លាំងមែនទែនដែលបានជើញចូលរួមក្នុងការជំរាបជូនក៏ដូចជាផ្ដល់នៅគេហៅថា lifestyle នៃការធ្វើនៅសេវាកម្មដែលពីច្រើនគឺយើង focus អស់ហើយទៅលើគ្រប់product ទាំងអស់ណាចាគ្រប់ product គឺថា100ក្រុមហ៊ុនគឺថាច្រើនមែនទែនហើយបបិសោតហ្នឹងគឺចានេះខ្ញុំអាចនិយាយបានថាมันសាមញ្ញទេចាសម្រាប់កូនខ្មែរមួយរូបដែលដូចលោកប្រធានសាសចឹងគឺយើងត្រូវតែយល់អំពីចិត្តខ្មែរអំពីបេះដូងខ្មែរអ្វីដែលខ្មែរត្រូវការអ្វីដែលជាយើងចង់បានណាណាព្រោះថាពេលខ្លះគំនិតតែងតែគំនិតមួយចំនួនណាខ្ញុំមិនដឹងថាហេតុអីបានគាត់គិតអញ្ចឹងប៉ុន្តែក្នុងវេទិកានេះយើងចង់ឲ្យថាខ្មែរក៏មានអ្នកខ្លាំងខ្មែរធ្វើបានហើយខ្មែរចង់ត្រូវការដៃគូសហការរវាងខ្មែរដូចគ្នាដើម្បីយើងចាប់ដៃគ្នារួមគ្នាដើរពង្រឹងផ្នែកសេដ្ឋកិច្ចនៅកម្ពុជាហើយក៏ក៏ដូចជាទៅលើឆាកអន្តរជាតិនេះគឺជាគោលដៅកម្មវិធីហើយក៏ឃើញថាមានវាគ្មិនកិត្តិយសរបស់យើងលោកខ្លាំងខ្លាំងច្រើនចូលរួមនៅក្នុងកម្មវិធីនេះហើយយើងនៅតែបន្តស្វាគមន៍នៅវាគ្មិនបន្តទៀតដែលចង់ចូលរួមក៏ដូចជាបានបង្ហាញអំពីភាពខ្លាំងហើយក៏ដូចជាការចូលរួមសហការពីភាគីសហការដទៃទៀតអរគុណទស្សនិកជនជាទីមេត្រីយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយៗទៀតជាមួយនឹងវាគ្មិនបន្តទៀតហើយវត្តមាននាងខ្ញុំសុធាវីក៏សូមអរគុណការទស្សនារយៈពេលពេញមួយម៉ោងនេះហើយក៏រំពឹងទុកថាទស្សនិកជនយើងនឹងទទួលបាននៅអត្ថប្រយោជន៍យ៉ាងច្រើនពីសំណាក់វត្តមានវាគ្មិនកិត្តិយសរបស់យើងលោកប្រធានប៉ាច័ន្ទវិណៈដែលជាភាគីក្រុមហ៊ុន PBS Cambodia ចាពេលនេះឃើញថាពេលវេលារបស់យើងក៏គៀកមកដល់ទីបញ្ចប់ផងដែរប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំក៏សូមអធិស្ឋានរាល់ចំណុចខ្វះខាតណាមួយដោយអចេតនាចាហើយរាល់កម្មវិធីផ្សាយផ្សេងៗរបស់ TNM គឺនឹងមានការផ្ដល់ជូននៅព័ត៌មានពិតគ្រប់ទីកន្លែងក៏ដូចជាកម្មវិធីដែលផ្ដល់ជូននៅអត្ថប្រយោជន៍ទាំងចំណេះដឹងទាំងបទពិសោធន៍ល្អៗទាំងចាស់ក៏ដូចជាបំណិនជីវិតពីវាគ្មិនចូលរួមរបស់យើងហើយយើងមានពីរកម្មវិធីថ្មីគឺកម្មវិធីអាជីវកម្មយើងនេះដែលផ្សាយរៀងរាល់ថ្ងៃអ
ង្គារនិងថ្ងៃប្រហោះចាប់ពីម៉ោង10កន្លះដល់ម៉ោង11កន្លះនិងកម្មវិធីថ្ងៃសៅរ៍គឺកម្មវិធីសុភមង្គលនិងសមិទ្ធផលការងារដែលយើងអញ្ជើញវាគ្មិនដែលគាត់មានទាំងភាពជោគជ័យនៅក្នុងគ្រួសារនិងសង្គមដែលជាវាគ្មិនមួយដែលទស្សនិកជនយើងលោកឲ្យតម្លៃគឺជាគំរូល្អនៅក្នុងសង្គមរបស់យើងគឺយើងចូលរួមទាំងអស់គ្នាដើម្បីធ្វើឲ្យសង្គមកម្ពុជានេះប្រកបទៅដោយភាពសុខដុមរមនានិងសុភមង្គលចាក្នុងពេលនេះវត្តមាននាងខ្ញុំសុធីវីនិងវត្តមានលោកប្រធានបាច័ន្ទវិណៈសូមអរគុណនិងសូមគោរពលា